បឯកោអន់ទល់ក្បែរប្រានរាល់ថ្ងៃគ្រាន់តែប្រាថ្នាចង់បានមនុស្សម្នាក់មើលថែរក្សាដោយផ្ទាល់ដៃក៏ប៉ុន្តែដូចក្តីស្រមៃកាន់តែឆ្ងាយទៅហើយឋានៈតូចទាបមិនហ៊ានប្រៀបធៀបគេតែតោលរស់នៅខ្វះភីមកងក្លៅចង់ជួបទេវមុនក្នុងសុបិនម្នាក់ពេលដងស្រីត្រូវការកងដៅចង់បាត់ណែហាដោជ្រាលជ្រៅមានន័យពេញលេញក្នុងជីវិតស្រីបងប្រាប់ថាមកអូនស្រតន់ហើយមានមុនស្នេហ៍ឲ្យអូនប្រែពីស្រីឲ្យកោស្មោះស្នេហ៍ជីលាប្រមនុស្សសាមញ្ញម្នាក់នេះអោយបន្តក្តីស្រមៃមនុស្សម្នាក់អូនចង់កាន់ដៃគឺជាបងរៀងរហូតកូនមិនគឺជាក្មេងដែលស្រឡាញ់ចាស់ឬមួយកូននាងចង់ឲ្យគេខ្លាចទៅជាក្មេងអកតញ្ញូជាក្មេងដែលគ្មានអនាគតគ្មានតួនាទីសូមនាងសិក្សាឡើងវិញណាតូចទៀបមិនហ៊ានប្រៀបធៀបគេជីវិតតែតោលរស់នៅខ្វះភីមកងក្តៅចង់ជួបទេវបុត្រក្នុងសុបិនម្នាក់ពេលដងស្រីត្រូវការកងដៅចង់បាត់ណែហាដោជ្រាលជ្រៅមានន័យពេញលេញក្នុងជីវិតស្រីបងប្រាប់ថាមកអូនស្រតន់ហើយមានមុនស្នេហ៍ឲ្យអូនប្រែពីស្រីឲ្យកោស្មោះស្នេហ៍ជាថ្មីផ្លាប់រមនុស្សសាមញ្ញម្នាក់នេះឲ្យបន្តក្តីស្រមៃមនុស្សម្នាក់អូនចង់កាន់ដៃគឺជាបងរៀងរហូតអូក៏នៅបើកាស្រឡាញ់អរគុណដែលដល់ចូលក្នុងជីវិតមើលតែបេះដូងអូនណាំញូញឹមដូចត្រទន់មួយនេះអូនខែប៉ុនអើយស្រពពូនសន្យានឹងអូនកុំធ្វើឲ្យអូនឈឺចាប់ដោយសារស្នេហាបានទេបាយមីគូទៅដឹងហួយចៃបងប្រាប់ថាមកអូនស្រតន់ហើយមានមុនស្នេហ៍ឲ្យអូនប្រែពីស្រីឲ្យកោស្មោះស្នេហ៍ជាថ្មីផ្លាប់រមនុស្សសាមញ្ញម្នាក់នេះឲ្យបន្តក្តីស្រមៃមនុស្សម្នាក់អូនចង់កាន់ដៃគឺជាបងរៀងរហូត